យើងទៅមើលបាក់ដុកឆ្នាំ2000 2014OK អញ្ចឹងអឺក្នុងនេះនេះលំហាត់លេខ18អញ្ចឹងគេឲ្យ fx យើងនេះស្មើជាមួយនឹង fx គេឲ្យសមីការ e នេះស្មើជាមួយនឹង y seconde បូក 4y ស្មើនឹង x ការ៉េបូក 2x ដក1 a រកអនុគម f អងរកអនុគម f អង x ដែលស្មើជាមួយនឹង ax ការ៉េបូក bx បូក c ជាចម្លើយរបស់សមីការ e ខ្ញុំឃើញ f អងនេះបើសិនជាយើងមើលតាមរបៀបដែលគេសួរអានេះតំណាងឲ្យគេ y មួយណា y p ដោយសារមានបើយើងដឹងថាវាជា y p ដោយសារតែនៅក្នុងទម្រង់របស់យើងវាដូចមកនេះគេមានថានឹងតំណាងឲ្យ y p ហ្នឹងឯងហើយគេប្រើមក clear ថាហ្នឹងគឺជាឫសរបស់សមីការចុះរបៀបដែលយើងធ្វើគឺតែយកវាដែលជួសក្នុងនេះហើយតោះមកយើងចាប់អំផ្ទឹមមេគុណរបស់វាដើម្បីរក A B C អញ្ចឹងណាអញ្ចឹងដែលយើងត្រូវធ្វើនៅពេលនេះគឺយើងយកវាទៅជួសក្នុងហ្នឹងអញ្ចឹងដើម្បីជួបបានតើតែយើងអឺនៅក្នុងករណីនេះវាមានប្រមាណវិធី derivative ទី2អញ្ចឹងតើណាយកវាទៅ derivative សិនតោះអញ្ចឹង f អង x យើងនេះស្មើជាមួយនឹង ax ការ៉េបូក bx បូក c តោះយើងទៅ derivative ទី1ទី2មកអញ្ចឹង f អងព្រីមយើងស្មើជាមួយនឹង derivative ឃើញមែនអត់2 ax បូក b ចុះ seconde ស្មើកិន2 a ជាងយើងប្រាប់គេមក clear ហ្នឹងមកមក clear ហ្នឹងមកថាម៉េចថា f អងរបស់យើងនេះជាចម្លើយរបស់សមីការ e របស់សមីការ e ជាងដឹងហើយពេលថាចម្លើយអានេះយកវាទៅណាយកវាទៅបាទជួសចូលចឹងយកវាជួសចូលសមីការនេះមកចឹងដើម្បីបន្តិចបានបាទ f អង seconde បូកឲ្យ4 f អងស្មើនឹង x ការ៉េបូកឲ្យ 2x ដក1ចឹងតន់ចឹងយកអា f នេះ f seconde និង f យើងជួសចូលនេះមកតោះជួសទៅបានគេខ្លាំង seconde យើងស្មើគេ seconde យើងស្មើនឹង 2a នេះបូក 4f អងអានេះអាចគុណ4ចូលបណ្ដោយមកដោយសារនេះយើងសញ្ញាបូកគេហើយយើងអាចគុណយកបានអញ្ចឹង4 a x ការ៉េបូកឲ្យ 4bx បូកឲ្យ 4c ណាស្មើនឹង x ការ៉េបូក 2x ដក1នេះវាសល់ប៉ុណ្ណឹងកន្លែងនេះបើសិនជាយើងមើលមានមានប្រមាណប្រភេទដល់ក្នុងនេះមានប្រមាណប្រភេទមាន3ប្រភេទគឺប្រភេទ x ការ៉េប្រភេទ x និងចំនួនថេជាងអាចផ្ទឹមយកបានអញ្ចឹងប្រភេទ x ការ៉េគេខ្លះ x ការ៉េ 4a ស្មើនឹងមេគុណ1ចុះ x x មានប៉ុន្មានតួមួយតួឯងមែនទេអញ្ចឹងទាញយកបានអញ្ចឹង 4b ស្មើប៉ុន្មានអត់2ចុះចំនួនថេមានប៉ុន្មានតួបាទអញ្ចឹង 2a បូកឲ្យ 4c ស្មើនឹងដក1តើលើគិតយកមកនេះលំហាត់នេះទៅជាស្រួលលេខគិតលេខអញ្ចឹងយើងទាញបាន a ស្មើប៉ុន្មាន1លើ4ចុះ3បោះ1លើ2ចុះ c នេះមិនបានមិនបាន1លើ2មែនទេ1លើ2អានេះបោះទៅបានដកដក1ដក1លើ2ដកប៉ុន្មានដក 2គុណ អត់ទេបោះនេះមកនេះចូលទៅបានដក1លើ2មែនទេអញ្ចឹងបានដក3លើ2ចែក4អញ្ចឹងដក3លើ8ត្រូវអត់បាទអញ្ចឹងដល់ពេលដែលឯងបាន A B C ហើយយកវាទៅណាគឺបាទជួសក្នុង F អញ្ចឹងដូចនេះ F យើងមានសមីការគេ F យើង A យើងគឺ1លើ4 x ការ៉េបូកឲ្យ1លើ 2x ដកឲ្យ3លើ8អានេះគេហៅជាចម្លើយគេប្រើពាក្យចម្លើយសតេហ្នឹងអញ្ចឹងជាចម្លើយរបស់សមីការ e របស់សមីការ e ហើយចាប់ប៉ុណ្ណឹងទៅតោះយើងតន់តោះដល់នេះជឿមានថាលំហាត់របស់យើងនេះនៅក្នុងករណីនេះសំខាន់បំផុតនៅត្រង់កន្លែងណាលំហាត់នេះសំខាន់បំផុតអឺរបៀបដែលគេសួរនេះគឺ គឺគេចង់ឲ្យយើងយក f អងយកទៅជួសចូលប៉ុន្តែអនឡាញទៅដឹងថាលំហាត់នេះគឺលើសវានៅត្រង់កន្លែងនេះដោយសារអាការដែលយើងជួសនេះក៏ប៉ុន្តែយើងអាចជួសយកក៏បានដែរប៉ុន្តែសំខាន់នៅពេលដែលយើងតទៅសំណួរ B វាត្រូវប្រតិកលាជាមួយនេះយកទៅប្រើក្នុងសំណួរ B ជឿមានថាកន្លែងនេះទោះបីជាយើងធ្វើយ៉ាងណាក៏ដោយកុំចោលកន្លែងជួសហ្នឹងបើសិនគេដាក់ F អងជាចម្លើយរបស់សមីការអឺទៅយក F អងទៅជួសព្រោះគេថាហាយកហាទៅជួសថា Z យក Z ទៅជួសធ្វើម៉េចឲ្យបានមកជួសហ្នឹងដោយសារលំហាត់ភាគច្រើននៅពេលដែលគេសួរសំណួរមួយទៀតវាប្រតិកលាជាមួយកន្លែងហ្នឹងឯងបើមានអាហ្នឹងទេយើងពិបាកក្នុងការដែលយើងប្រាប់សំណួរគេតទៀតតោះណាបាទអញ្ចឹងជួសនេះសំខាន់OK អញ្ចឹងយើងទៅមើលបន្តអញ្ចឹង3គេថាបង្ហាញថាបើសិនជា fx ជាចម្លើយរបស់ e ជាចម្លើយរបស់សមីការ e នោះ zx ស្មើនឹង fx ដក f អង x ជាចម្លើយមួយរបស់សមីការចម្លើយមួយរបស់សមីការអឺចម្លើយមួយរបស់ y សេកុងបូកឲ្យ 4y ស្មើនឹង0OK ឥឡូវបងបន្តកន្លែងតិចអញ្ចឹងយើងទៅមើលសំណួរកន្លែងនេះគេថាបង្ហាញថាបើ f ជាចម្លើយរបស់ e នោះ z ស្មើនឹង f ដក f អងជាចម្លើយមួយរបស់សមីការ y សកុងបូកឲ្យ 4y ស្មើ0ឥឡូវយើងមើលតើយើងត្រូវបង្ហាញមិនដើម្បីយើងអាចឲ្យអាលក្ខខណ្ឌហ្នឹងវាផ្ទៀងផ្ទាត់បានអញ្ចឹងឯងត្រូវដឹងថាក្នុងនេះមានប៉ុន្មាន clear 2 clear អញ្ចឹងគេចង់ឲ្យឯងប្រើ clear ទី1ស្រាយយ៉ាងណាឲ្យចេញ clear ទី2តោះដល់អញ្ចឹង clear ទី1គឺ f ជាចម្លើយរបស់សមីការ e អញ្ចឹងយើងត្រូវយកនឹងមកប្រើហើយប្រើយ៉ាងណាធ្វើឲ្យចេញអានេះ z ស្មើនឹង f ដក f អងជាចម្លើយរបស់សមីការនេះតោះនេះអញ្ចឹងដើម្បីស្រាយចេញអានេះបាននេះដើម្បីស្រាយចេញនេះបានតើតើយើងមើលថាតើនេះវាផ្សំឡើងពីគេខ្លះគឺវាមាន2អនុគមគឺគេ f និង f អងអាពីរនឹងដកគ្នាបានចេញ z តោះនេះអញ្ចឹងឥឡូវសួរថាតើយើងមានអាពីរនេះនៅយើងមាន f នៅនៅទេតែមានមួយ clear នេះចា clear គឺចាប់ផ្ដើមអញ្ចឹងនៅពេលដែលឯងយក f យកគេថា f ជាចម្លើយរបស់ e ឯងត្រូវយក f ជួសក្នុងសមីការអឺពេលឯងយក f ជួសសមីការ e អានេះមិនខ្លាយជាសមីអានេះមិនដូរទៅជា f អញ្ចឹង f សកងបូក 4s ស្មើនឹងម្ដុំនេះមិនចឹង OK ដល់ពេលឥឡូវយើងបាន f ហើយនៅពេលដែលឯងជួសចូលសមីការ e យើងបាន f ហើយគេយើងត្រូវការរកអីគេ f អង f អងមានតែ f អងនេះ f អង OK f អងស្មើនឹងដែរដូចគ្នាឥឡូវឯងសាកយកអា f មិញដល់ f អងមើលអានេះមិនដូចគ្នាដកទៅឃើញគេចេញយ៉ាងនេះបាត់នេះតោះហ្នឹងបាទអញ្ចឹងយើងគ្រាន់តែប៉ុណ្្នឹងជិះមានថាដំបូងឯងយក f មកតមកយក f អងពីសនុកមកតមកដកគ្នាឃើញ0ហើយដូរអាហ្នឹងដាក់ឲ្យគេវិញ z បាត់បាត់តោះនឹងដែរណាបាទអាហ្នឹងអញ្ចឹងអញ្ចឹងអនឡាញបានប្រើ clear ទី1ហើយស្រាយជាង clear ទី2ទៀតប៉ុន្តែតោះតែយើងចេះប្រើនេះតោះយើងចេះប្រើអញ្ចឹងបងថាអាហ្នឹងសំខាន់ដោយសារអញ្ចឹងតោះតែយើងយកអាហ្នឹងមកប្រើដែរទៅវាចេញអា clear នឹងកើតហើយអានេះចាំមើលបន្តិចទៀតទៅដល់2024ណាអាហ្នឹងនៅតែសំខាន់ដដែលអាហ្នឹងអា YP ហ្នឹងនៅតែសំខាន់ដដែលអញ្ចឹងមានថាឲ្យតបង្ហាញតទៅពួកអាហ្នឹងគឺដឹងតែប្រើនេះយកទៅជួសហើយអាចយកទៅជួសឬក៏យកទៅដកមួយអាហ្នឹងបានចេញអាហ្នឹងមកតោះហ្នឹងអញ្ចឹងតើយើងចេះប្រើហ្នឹងបើយើងធ្វើលំហាត់របស់យើងទៅយើងដឹងកលឹះសំខាន់ហើយវាធ្វើទៅវាចេញអីដែលគេចង់បានហ្មងតោះឥឡូវយើងចាប់ផ្ដើមចេញពីអានេះទៅនេះដើម្បីយើងបានផលដកនេះមកជាងប្រើ clear នេះមក F នេះជាចម្លើយរបស់បាទរបស់ E ច្រើនទីបានគេខ្លះអញ្ចឹងបាទនោះយើងទាញបាន S សកងបូកឲ្យ 4S ស្មើជាមួយនឹងបូក 2x ដក1នេះបងតាំងជាសមីការមួយហើយយើងមាននេះគឺយើងមានក្នុងសំណួរកយើងមាននេះគេនេះ f អងសកងបូកឲ្យ4 f អងយើងស្មើនឹង x ការ៉េបូក 2x ដក1ដែរអានេះមកតាំង2តើលេងយក1និង2យកវាមកដកគ្នា តាម1និង2យើងបានជាប្រព័ន្ធសមីការមួយគឺអីសេឡើងវិញមកណាហើយយើងដកសរុបតែបើនឹងដកគ្នាបណ្ដោយក៏បានដែរតែយើងអាចសេមកដកម្ដងទៀតទៅវាឃើញជាប្រព័ន្ធនេះយើងដកគ្នាទៅវាស្រួលមើលអូខេបុក 2x ដក1ជាងដកគ្នាមកតោះជាងដកគ្នាបានគេខ្លះអញ្ចឹងដល់ពេលយើងដកគ្នានេះអាតួនេះអាចដាក់រួមគ្នាយើងអាចដកគ្នាយកបានណាអញ្ចឹងបាន f ដកឲ្យ f អងដាក់កន្សោមយកមកកន្សោមសកងតោះនោះដល់ពេលនេះមាន4ដូចគ្នាចាប់4ជាកតាទៅយើងវាសល់តែ f និង f អងដកគ្នាអញ្ចឹងហើយនេះស្មើម៉ែនោះ0បាទ0ហ្នឹងហើយយើងគ្រាន់បញ្ជាក់មកថាម្ដុំនេះ f ដល់ f អងស្អីគេអូខេអញ្ចឹងតែ f ដែល z យើងស្មើជាងអត់ទេមក z ទៅទេបាទ z ស្មើនឹង f ដកឲ្យ f អងអញ្ចឹងនោះយើងទាញបាននេះគេជួសមក z សកងបូកស្មើនឹង0នៅឃើញអីយើងទទួលបានគឺវារៀងដោយអាសមីការនោះអញ្ចឹងរៀងដោយសមីការ y សកងបូក4 y ស្មើ0អញ្ចឹងបើសិនជា z វារៀងដោយសមីការហ្នឹងអាចទាញថា z ជាឬរបស់ហ្នឹងជាចម្លើយរបស់ហ្នឹងបានអត់បាទអញ្ចឹងនោះយើងទាញបានឲ្យយើងទាញបាន z ជាបាទចម្លើយអូខេនៃសមីការអូខេ y សកងបូកឲ្យ 4y ស្មើនឹង0អញ្ចឹងប៉ុណ្ណឹងផ្ទៀងផ្ទាត់អញ្ចឹងយើងឃើញយើងប្រើ clear ទី1ហើយបញ្ចប់ដោយ clear ទី2អញ្ចឹងប៉ិតប៉ុណ្ណឹងចុះដូចនេះយើងឆ្លើយមកដូចនេះអនឡាញលុបតបង្ហាញថាឲ្យសេឡើងវិញទាំងអស់ណាដូចនេះបើសិនជា fx ជាចម្លើយរបស់ e នោះនោះ z x ស្មើជាមួយនឹង fx ដក f អង x ជាចម្លើយរបស់ជាចម្លើយរបស់អូខេរបស់សមីការ y សកងបូក 4y ស្មើនឹង0ហើយចប់ដល់តែអានេះរបៀបដែលយើងឆ្លើយអ៎ចប់ហើយបាទចឹងនេះនៅក្នុងបាក់ឌុប2014មានប៉ុណ្្នឹងឯង។